ចាសួស្តីបងជួបគ្នាថ្មីជាមួយនឹងអនុលោកែដាក់បារាំងវីជួរថ្ងៃនេះអ៊ីវ៉ាន់មានចូលស្តុកថ្មីបងស្តុកថ្មីតម្លៃថ្មីទាំងអស់អនុលោកក៏តម្លៃថ្មីបដាងក៏តម្លៃថ្មីដែរបងចំពោះអនុលោកែបដាងពីរជួរនេះទទួលបានការគ្រប់គ្រងពីបងប្អូនអតិថិជនជាច្រើនលើគុណភាពសរសើរថាល្អប្រើបងស្តុកថ្មីនេះតម្លៃកាន់តែពិសេសជាងមុនបងប្អូនសូមបង្ហាញជូនបងបងម្ដងទៀតដោយសារបងនៅតែសួរថាបដាងពីរជួរគេប្រើមិនប្រើបដាងពីរគ្រាប់ដដែលមិនមែនថាមិនមែនទេបងគឺបដាងពីរជួរហ្នឹងគ្រាន់ថាគាត់ក្រាស់ជាងបដាង6305យើង1គុណ2ណាអញ្ចឹងមួយខាងចេះប្រើបានតែមួយគ្រាប់ទេណាបងអញ្ចឹងមួយខាងប្រើបានតែមួយគ្រាប់ទេអត់មានមួយខាងដាក់បដាងពីរគ្រាប់ទេបញ្ជាក់ជូនបងណាមួយខាងប្រើបានតែបដាងមួយគ្រាប់ឯសារខាងបងបងគាត់នៅតែសួរអញ្ចឹងបងបង្ហាញថែមបន្ថែមតិចទៀតទៅស្តុកថ្មីនេះខាងបងមានថែមជូនក្បាលខ្ចៅជូនបងពីរគ្រាប់ណាក្បាលខ្ចៅអាក់ឡូឡូហើយតម្លៃគឺធូរថ្លៃជាងមុនបងបងមកមានតម្រូវការអនុលោកែបដាងពីជួនអាចដាក់ការកំងបានតម្លៃអាចឆាត់ចូល20ស៊ូបានឬក៏អ្នកតំណងតាមរយៈលេខទូរស័ព្ទលេខ Telegram ជាជូនខាងបងក៏មានសេវាផ្ញើជូនផងដែរអរគុណច្រើន។